ក្នុងនោះរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានស្វាគមន៍ចំពោះការបើកជាបន្តបន្តទៀតនៅសាលាឯកជនបាទដែលជាការចូលរួមចំណែកក្នុងការជួយពង្រឹងក៏ដូចជាការកែតម្រង់ក្នុងវិស័យអប់រំនៅព្រះរាជាណាចក្រកម្ពុជាក្រុមមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានលើកឡើងថាវិស័យឯកជនបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការជួយលើកស្ទួយអភិវឌ្ឍធនធានមនុស្សនិងការកែតម្រង់ផ្សេងៗក្នុងវិស័យអប់រំនៅប្រទេសកម្ពុជា ការលើកឡើងនេះបានធ្វើឡើងកាលពីចុងសប្តាហ៍កន្លងទៅក្នុងឱកាសដែលអៃដាមហងជួនណារ៉ុងដែលបានអញ្ជើញជាអធិបតីក្នុងពិធីបាទបានអញ្ជើញចូលរួមក្នុងទិវាបុណ្យជាតិកាណាដាខួបលើកទី132ក៏ដូចជាសម្ពោធបើកនៅសាខាសាលាបឋមសិក្សារបស់ឯកជនថ្មីមួយទៀតអនុសូមស្ដាប់ការលើកឡើងរបស់ឯកឧត្តមហងជួនណារ៉ុនបន្តិចបាទគាត់ជួយនៅនេថាគាត់ជួយបង្កើតឱកាសឲ្យឪពុកម្ដាយដែលមានធនធាននឹង ជួនកូនទៅរៀនបាទហើយមានគុណភាពបាទអញ្ចឹងរដ្ឋមិនចាំបាច់វិនិយោគចំណាយលុយទៅលើអ្នកដែលទៅរៀនឯកជននេះទុកលុយសម្រាប់ឲ្យអ្នកដែលគាត់ខ្វះខាតដើម្បីឲ្យគាត់ទទួលបានការអប់រំដែរអាដាមបានលើកឡើងបន្តថាវត្តមានរបស់សាលារៀនឯកជននៅក្នុងប្រទេសកម្ពុជាបានចូលរួមយ៉ាងសំខាន់ក្នុងការធ្វើឲ្យវិស័យអប់រំមានប្រសិទ្ធភាពនិងមានភាពខ្លាំងមួយកម្រិតទៀតក្នុងការអភិវឌ្ឍធនធានមនុស្ស ហើយអ្វីដែលសំខាន់នោះការបង្កើតសាលាឯកជននោះបានបង្កើតឱកាសឲ្យក្រសួងអប់រំមានលទ្ធភាពគ្រប់គ្រាន់ក្នុងការបណ្តុះបណ្តាលចំណេះដឹងដល់កុមារកម្ពុជាដែលខ្វះខាតធនធានខណៈដែលកុមារដែលអាណាព្យាបាលមានជីវភាពសមរម្យបានទៅទទួលសេវាអប់រំពីសាលាឯកជនដូច្នេះក្រសួងមិនចាំបាច់ចំណាយថវិកាលើពួកគាត់ទេដោយទុកថវិកាទាំងនោះមកចំណាយលើការអប់រំចំពោះអ្នកដែលខ្វះខាតរដ្ឋមន្ត្រីក្រសួងអប់រំបានបន្តថាក្រសួងនៅតែបន្តលើកទឹកចិត្តឲ
ដែលជាគោលការណ៍របស់ក្រសួងនឹងច្បាប់របស់ព្រះរាជាណាចក្រកម្ពុជាគុំចាត់ថានៅពេលបច្ចុប្បន្នក្នុងរាជធានីភ្នំពេញមានសាលាឯកជនក្នុងកម្រិតស្តង់ដារជាតិនិងអន្តរជាតិសរុបប្រមាណជាជាង200សាលាបើធៀបទៅនឹងគ្រឹះស្ថានរបស់រដ្ឋគឺមានចំនួនជិត11000គ្រឹះស្ថាន